มันยีรอดเคยมั้ยคนทิ้งไปพี่ดิโอ้ยปุ๊บลังลังลัวลูกครูทารอชื่ออรอดูชื่อดูอะไรนะว่าต่อมมานี่คนนึงซ่ามาครู4 7 8 5มารูปกู1หม่อมខ្ញុំកំពុងធ្វើរោងមួយទៀតបាទតែឡោធ្វើដែកបែរនេះប៉មបីទេដឹងថាមានចាំមើលខ្ញុំខ្លាចតែចាយលុយលើរឿងកំណងច្រើនពេកប៉ះមេវានោះដោយដាក់ប៉មិតនឹងមួយអាចឃើញគូគេចាត់ណាឡើយមេ10បានជួយកូនមុំរាយជួយតម្រាយអើមកអញរកកញ្ញាបាអញមេនេះអញគេឲ្យតែពើលឿនប៉ាពើលឿនប៉ាទីពីពណ៌នេះទៅគេទៅលក់អាណាគូចាំរាប់ខែទៅញ៉ាំបាននេះហ៎បានមិនមានយកទេយានោះវាຕົកឆ្នាំក្រោយវិញ10លានវិញអញ្ចឹងណាទុកឲ្យឆ្នាំក្រោយមកឆ្នាំទៀតលក្ខប្រសាចូល10ហើយកូនពុកមកពីនេះរើសបានពួនបងហើយទី1អឺវ៉ៃជួយយកទឹកមួយពីមិនខ្វះមិនទេទឹកយើងនេះខ្ញុំទឹកយកទឹកមកហើយដល់មកកតោទៀតចាក់ណាចាក់ផងខ្មាស់វិញទឹកពីកតោទៀតអេខ្ញុំវិត្រូមកដល់ដល់ទុំវិត្រូមកប៉ុណ្ណាមិនគាត់បួនបាទគាត់បួនប៉ុណ្ណាក៏ដល់ខ្ញុំជឿមកវិញហោះបាទយោអូយ៉ាងណាតែម្ដងបានអញ្ចឹងណាតែម្ដងបានបាទមានហ្នឹងមិនតូចទេតូចតូចជាងនេះមកទេរត់មកអត់ស្មានខាងនេះទឹកកាត់បោះខ្ញុំដាក់ផ្លូវអូខ្ញុំឯងទីរាវខ្ញុំមិនចាំក្រែងខ្ញុំទេនៅប៉ុណ្ណេះនេះខ្ញុំអូខ្ញុំមានស្រួលគេមកគួខ្ញុំនេះតែលឿនហ្នឹងឯងជួយគឺលើកទៅញុំមកវិញតបតកងទៅនេះអូមកមកទៀតអាយចាក់ទឹករកចាក់ទឹកឲ្យអ
អាចមានធ្វើហើយលាក់ទឹកមានវាមកដូចយើងដាក់បាយដែរមកហ៊ុំបាយមានឆ្នាំមកទៀតមានឆ្នាំខ្លួនឯងនឹងនោះនោះដែរមានជីវិតនឹងហ្នឹងហើយភ្លឺងាយនឹងហ្នឹងហើយបាទបងខ្ញុំពេញរយមានរបស់ដែរបានចឹងអត់បូនធំដែរក៏បូនធំដែរឆ្នាំមួយវាអាចទិញនឹងយកមកលក់តឲ្យខ្ញុំវាថាគឺគេមួយឆ្នាំមួយណាគឺឯងយកហើយ4លាន8អត់5លានអត់ដាក់ចាក់ទុយ15ហ្នឹងហើយ5លាន15 5លាន25ហ្នឹង25ដឹកហ្នឹងហើយ25ដឹក15ហ្នឹងថ្លៃដល់ផលអត់តាន់មុនគូវីដែរបងមើលមើលកាមេរ៉ាទូរស័ព្ទបើដល់ពីថត់ទៅមកអាមិញមុំអានោះមកវិញទៅលក់ឲ្យខ្ញុំ15ប្រើប៉ុណ្ណាណៃ15ឯងចាប់មួយម្ដងខ្ញុំលើកដាក់មកដាក់មកដងម្ដងទៅជិះម្ដងនេះមិនដល់ពីរដងអូ